នេះជាទេសភាពថតដងផ្លូវចេញពីប្រឡាំងមានជ័យមកដូនអាវស្ពោះទៅសាំងរាងហើយស្ពោះទៅនេះអីគេបវលហ្នឹងយើងកាត់បវលទៅបរិយយិនម៉ាន់នេះចង់និយាយថាធ្វើស្អាតបងប្អូននេះចាប់ដើមធ្វើនេះកន្លែងនេះចាក់សាបនេះមិនដីតទេនេះគេចាក់សាបហើយណាចាក់បតង់ហើយណាគេចាប់តង់ហើយតមកលាងទឹកហើយបើអាកន្លែងខ្វះនេះគេក្រាកស៊ូហើយនេះនៅតែរងចាំទៅចាក់ម្ដងទៀតនេះអានេះតែនេះគេក្រាកស៊ូហើយនេះស្អាតណាស់ផ្លូវឡូវផ្លូវយើងចេញពីសាងរាងមកដូនសាងរាងមកស្វាយជុំឲ្យដូនអាវឲ្យធ្លុះមកប្រឡាំងមានជ័យឲ្យធ្លុះទៅប្រឡាំងលើឲ្យធ្លុះទៅខ្នាច់មាសយើងវិញធ្វើស្អាតណាលេងបាក់ទៀតហើយទៀតវាយយ៉ាងយូរថាមួយឆ្នាំតិចមិនដល់ហ៎ថាវាយយូរមួយឆ្នាំទៀតស្អាតណាមិនពោកខ្លាំងណាស់វាយយូរមួយឆ្នាំទៀតស្អាតហើយតែតើនឹងប៉ោណាមិនបកចោលហ៎បើពីមុននោះអាការយើងមកដំបូងបាច់និយាយបើថាភ្លៀងបាច់ចូលទេលោកអើយបើថាចូលបាច់បើថាភ្លៀងបាច់ចូលទេតែថាចូលហើយបាច់ចេញអត់បើកទេបើកទេហើយអត់តៃចោះដើរលោកហើយលោកជីមតូដូចមានតែអញ្ចឹងលោកផ្ទះអូយយ៉ានេះអានេះហើយផ្លូវទៅស្ពោះទៅស្វាយជ្រុំហ្នឹងនេះរូនអាវឡើយណារូនអាវតែអានេះពងទៅហើយពងស្ពោះទៅស្វាយជ្រុំទៅស្អាតណាស់បងប្អូនស្អាតមែនហើយបើភ្លៀងអីបាច់ភ័យនេះគ្រាន់តែប្រឡាក់ឡានទីតែគាត់ថាភ្លៀងអីអាចចូលបានបើពីមុនភ្លៀងអីខ្លាចផ្លូវចេះផ្លូវចោះឡូវអត់បាច់ខ្លាចទេនៅសល់កន្លែងមកកន្លែងតើទឹកចាស់ទាំងក្មេងនៅសល់កន្លែងមកកន្លែងនេះកន្លែងគេមិនទាន់ធ្វើនេះឆ្លងអានេះឆ្លងអូស្វាយជុំហ្នឹងនេះឆ្លងសំណងនេះឆ្លងអូនេះឆ្លងសំណងនេះចូលស្វាយជ្រុំនេះថ្ងៃនេះអត់សុកគេហៅថាស្មុកស្មាញលក់បន្លែអាដាច់ដល់ពេលលក់បន្លែដាច់ស្មុកស្មាញចេះតែនេះសាំងលក់បន្លែដាច់ទៅចេះតែមកពូនដើរលេងទៀតណាមួយកូនមួយបងរៀននៅនេះទៅមកលេងវាផងឥឡូវទៅវិញឥឡូវឲ្យបងវាយអារម្មណ៍បងប្អូនមកមើលទស្សនាផ្លូវតិចមើលដែលពីមុនល្បីថាបាក់ហ្មងណាពីមុនខ្ញុំជួបផ្ទាល់ហើយពីបាក់ហ្មងណានេះសាលារៀនស្វាយជ្រុំនេះស្រួលតែក៏ជិះឲ្យជិះប្រយ័ត្នតិចម៉ូតូអីកុំឲ្យស្រួលចេះតែវែវត្រង់ភ្លឹងប្រោកចូលព្រៃប្រោកផ្លូវវាកែងច្រើនមកពីមុនវាងាយចូលកែងដល់ស្អីផ្លូវបាក់មួយជិះយឺតដល់ពេលផ្លូវស្រួលប្រយ័ត្នប្រយែងបន្តិចក៏មកតែផ្លូវស្រួលសុទ្ធភ័យផ្លូវគេឡើងភ្លឹងឥឡូវនេះបើឥឡូវឡើងកែងដូចគ្នានេះតទៅតែជិះលឿននឹងកាច់តតនេះឥឡូវនេះតែជិះលឿននឹងកោតត្រង់ភ្លឹងនេះប្រោកមករួចដូចគ្នាអានេះត្រង់នេះត្រង់ទៅសាំងរាងនេះចាក់ដីចៃអូណែនអត់នៅផងទៅមុខតិចផ្លូវជាតិហើយអាឡៃមុនអាឡៃនេះពីមុនស្ពានទូចយ៉ាស់ទូចមែនតើឥ
เราถือทำไมเอาให้สเปียนเนี่ยเราหลงพลังก็มองว่าเอ้ยไม่เพย์ดิไม่เพย์บายจอบพงไอ้ดิไม่เพย์ไม่ปลุยแล้วไว้ยังอยู่มาสนามเตี้ยหายเนี่ยmộtสเปียนเนี่ยmột flowไอ้สเปียนเนี่ยปนานไอ้เราบ้านเราคนจ้ามองว่าเราคนจ้าดาวพลเจียได้ดาวพลสมสปูตัวบอกว่าอะไรไปทอดเตี้ยมาเลยเนี่ยวิ่งไปอันนี้ต่อให้ดาวพลเจียได้เนี่ยเท่พอโกนเหรอកំពុងតែស្ពោះតៅហើយស្ពោះតៅបរិយយិនម៉ាត់ស្រុកបវលឡានមកលួយក្តីសម័យចង់បានឡានសាន់តែលុយអត់ដល់ឈានអត់ដល់នេះហៅឡាននីសាន់នេះแต่ดังสุดที่ใช้จะการสมุดนิสันร้านนิสันตัวตัวกล้อยเป็นสมัยคลายจีสมอลอ๋อเต้มาวันนี้ก็มีสมอลวันนี้ก่อนว่ามันเก่าร้านมาพี่เราจะพลาวเนี่ยแหละ
តែឆែកមកប្រយុទ្ធទីឡានใช่จ้ะ เด็ก อันนี้เพลากัดออกที่ตามเพลาซาเตเวียเดซาเวียลามโตฉานไปยังกาเปียดอกเพลากร้อยนะครับเพลากร้อยไอ้นัดไตเอ้ยมือเดียวเนี่ยมันนี่มือเดียวโอนนี่มือเดียวเนี่ยมือเนี่ยนี่มือชาวชีมวยชาวตามวยเดือนเนี่ยมาเนี่ยมาขันเนี่ยขันไม่เนี่ยมาคอยป้าเคยหยาดมือกำรามมือchú chơi máy tẹt chơi máy đó này chú hao thoát thì em chú tẹt mấy nhon như vậy sự buồn đi chúแต่ให้เจนทางสิ่งที่เราได้ขึ้นตัวไรที่น่ะ đó là xua bia ไรเดือดลุกอะไรอ่ะไรเดือดเรื่องยังเรายังลังสารรายการยังตัวตรอบดูดีมานนี่นี่ตรอบชิปโป้นะจะเป็นบางเราเป็นคนมีอะไรเอาเดี๋ยวจะngày nay tao mua ngoài mình tiền trăm tiền về tao về bạn chuyện về trong chi lan nam trong chi lan nó tiền một đal hai một đal bột rây hai một đal bột rây dính mặn một đal hai bạt một đal hai một đal hai